ឆ្នាំ2021ខ្ញុំបានចូលរួមព្រៀងលិខិតចំនួន2ច្បាប់ផ្ញើជូនលោកស៊ីជីងភីងប្រធានរដ្ឋចិនក្នុងនាមជានិស្សិតសាកលវិទ្យាល័យពេកាំងនិងមគ្គុទ្ទេសក៍យុវជនអន្តរជាតិនៅប្រទេសចិនឆ្នាំ2020ទោះបីមានជំងឺ COVID-19 តែពួកយើងមិនបានត្រឡប់ទៅផ្ទះទេពេលស្នាក់នៅប្រទេសចិនយើងបានមើលឃើញថាបន្ទាប់ពីផ្ទុះជំងឺឆ្លងប្រទេសចិនបានសាងសង់មន្ទីរពេទ្យចំនួន2នៅក្រុងវូហានលោកប្រធានរដ្ឋចិនក៏បានប្រកាសពីការលុបបំបាត់ភាពក្រីក្រយើងសង្កល់ថានេះគឺជារឿងដ៏អស្ចារ្យមួយដោយសារតែយើងចង់ចូលរួមអបអរសាទរខួប100ឆ្នាំនៃការបង្កើតបក្សកុម្មុយនីស្តចិនទើបយើងចង់ចែករំលែកពីគំនិតនិងបទពិសោធន៍របស់យើងជាមួយលោកតាមរយៈសម្បត្តិនេះខ្ញុំមិននឹកស្មានថាលោកប្រធានរដ្ឋចិនបានឆ្លើយតបយ៉ាងលឿនបែបនេះសោះពួកយើងរំភើបចិត្តខ្លាំងណាស់នេះគឺជាសម្បត្តិឆ្លើយតបរបស់លោកមកកាន់និស្សិតសាកលវិទ្យាល័យពេកាំងរបស់យើងខ្ញុំមកប្រទេសចិនដើម្បីយល់ដឹងពីប្រទេសចិនហើយបាននាំមកនៅសំណួរជាច្រើនផងដែរលោកបានផ្ដល់ចម្លើយបាត់ធំឲ្យខ្ញុំដោយប្រសាសន៍របស់លោកដែលថាចង់ស្វែងយល់ពីប្រទេសចិនបច្ចុប្បន្នត្រូវតែយល់ដឹងពីបក្សកុម្មុយនីស្តចិនលោកបានអញ្ជើញពួកយើងទៅទស្សនាកន្លែងជាច្រើនដើម្បីស្វែងយល់បន្ថែមទៀតពីប្រទេសចិនដូច្នេះខ្ញុំបានទៅដល់ខេត្តជៀងស៊ីខេត្តគូចូវខេត្តហឺបៃភូមិភាគស្វាយ័តនិងសៀក្រុងសៀងហៃក្រុងស៊ូចូវនិងខេត្តស៊ឺឈួនជាដើមអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍បំផុតគឺភូមិសិនសានខេត្តជៀងស៊ីការនោះភូមិនេះមានមនុស្សម្ដល210នាក់ផងបច្ចុប្បន្នភូមិនេះមានផ្លូវនិងមានពាណិជ្ជកម្មអេឡិចត្រូនិកទៀតនេះគឺនៅភូមិសិនសានយើងបានធ្វើនំអង្ករដំណើបជាលើកដំបូងលោកប្រធានរដ្ឋចិនក៏បានធ្វើដែរលោកប្រធានរដ្ឋចិនមានភាពស្និទ្ធជាមួយនឹងប្រជាជនហើយលោកបានដឹងរឿងរ៉ាវជាច្រើននៅមូលដ្ឋានមានសម្បត្តិឆ្លើយតបរបស់លោកពេលដែលខ្ញុំទៅដល់ខេត្តជៀងស៊ីខ្ញុំក៏យល់ដឹងកាន់តែច្បាស់ពីស្មារតីជីងកាំងសានហើយខ្ញុំក៏គិតពិចារណាកាន់តែស៊ីជម្រៅអំពីសម្បត្តិឆ្លើយតបនេះខ្ញុំបានអានសៀវភៅលោកស៊ីជីងភីងអភិបាលកិច្ចជាតិវគ្គទី4ខ្ញុំចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះទស្សនៈអភិបាលកិច្ចជាតិរបស់លោកជាពិសេសលើវិស័យកាត់បន្ថយភាពក្រីក្រអាហ្វ្រិកនៅតែមានបញ្ហាជាច្រើនហើយដើម្បីបានជាចិនអាចធ្វើបានតើអាហ្វ្រិកត្រូវធ្វើយ៉ាងម៉េចដោយសារខ្ញុំមកពីអាហ្វ្រិកខ្ញុំចង់ដោះស្រាយបញ្ហាអាហ្វ្រិកខ្ញុំបានសិក្សាជាពិសេសអំពីគោលដៅកាត់បន្ថយភាពក្រីក្រដែលលើកឡើងដោយលោកស៊ីជីងភីងឆ្នាំ2020ខ្ញុំមានកិត្តិយសបានទៅធ្វើជាមន្ត្រីភូមិនៅភូមិសាហាវខេត្តសានស៊ីខ្ញុំបានដើរតាមលេខាបាក់ទី1នៃភូមិពេលគាត់ដឹងថាសត្វគោរបស់បុរសចំណាស់ម្នាក់បានងាប់យើងក៏បានទៅស្វែងយល់ពីស្ថានភាពពាក់ព័ន្ធខ្ញុំបានមើលឃើញថាគាត់មិនត្រឹមតែមានការធានារ៉ាប់រងសុខភាពនោះទេហើយក៏បានកត់ត្រាពីការធានារ៉ាប់រងសុខភាពរបស់លោកដែលផ្ដល់ដោយរដ្ឋាភិបាលនៅលើជញ្ជាំងគាត់ទៀតផងគាត់គិតថាលោកស៊ីជីងភីងយកចិត្តទុកដាក់ចំពោះពួកគាត់ណាស់ហើយកម្មាភិបាលវ័យក្មេងទាំងឡាយក៏បានត្រូវចាត់បញ្ជូនដោយបក្សកុម្មុយនីស្តចិននិងលោកស៊ីជីងភីងដើម្បីទៅជួយមើលថែពួកគាត់ប្រជាជនជាអធិភាពគឺជាចំណុចដែលខ្ញុំចាប់អារម្មណ៍ជាពិសេសដោយសារប្រទេសចិនមានប្រជាជនជាង1400លាននាក់តើចិនអាចដំកល់បញ្ហាប្រជាជនជាអធិភាពដល់របៀបណាខ្ញុំបានទៅដល់កន្លែងជាច្រើននៃប្រទេសចិនហើយខ្ញុំបានដឹងថាកន្លែងនីមួយៗគឺមានលក្ខណៈពិសេសផ្ទាល់ខ្លួនដូច្នេះធ្វើយ៉ាងម៉េចទៅអាចដោះស្រាយបញ្ហាបាននេះគឺជាចំណុចដែលខ្ញុំគិតថាវាអស្ចារ្យណាស់